នាប្រឹកថ្ងៃទី7ខែសីហាឆ្នាំ2020ឯកឧត្តមវិញសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងឯកឧត្តមម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីចែកកូនឈើហូបផ្លែនិងមន់ពូជដល់ប្រជាកសិករសម្រាប់អនុវត្តប្រព័ន្ធកសិកម្មចម្រុះគម្រោងពង្រីកបច្ចេកទេសកសិកម្មដែលធ្វើនៅអាកាសធាតុសូកាស្ថិតនៅក្នុងភូមិផ្ទះរងឃុំផ្ទះរងស្
ងថាគោលបំណងជាក់លាក់របស់គម្រោងស៊ូការមានចំនួន5 1បង្កើនភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុដល់ប្រជាកសិករខ្នាតតូចដែលងាយរងគ្រោះតាមរយៈការជំរុញឲ្យកសិករអនុវត្តគំរូល្អៗនៃប្រព័ន្ធកសិកម្មចម្រុះ2ធ្វើឲ្យប្រសើរឡើងនូវសន្តិសុខស្បៀងនិងអាហារូបត្ថម្ភ3បង្កើនប្រាក់ចំណូលនិងពង្រីកមុខងារប្រព័ន្ធអេកូឡូស៊ីដី4លើកកម្ពស់ចំណេះដឹងនឹងអំពីហានិភ័យនៃការប្រែប្រួលអាកាសធាតុនិងអំពីមធ្យោបាយដែលធ្វើឲ្យសម្រេចបាននូវភាពធន់ប្រកបដោយចីរភាពនិង5ផ្ដល់ផុសតាំងដល់ការរៀបចំគម្រោងនយោបាយពង្រីកការអនុវត្តកសិកម្មចម្រុះឆ្លៀតក្នុងឱកាសនោះឯកឧត្តមម៉ៅធនិនអភិបាលខេត្តបានជម្រាបជូនអំពីស្ថានភាពរួមជុំវិញបញ្ហាវិស័យកសិកម្មខ្លះដើម្បីឲ្យឯកឧត្តមរដ្ឋមន្ត្រីនិងគណៈប្រតិភូបានជ្រាបថាក្នុងខេត្តពោធិ៍សាត់របស់យើងមាន7ស្រុកក្រុង1 42ឃុំ7សង្កាត់511ភូមិនិងប្រជាពលរដ្ឋសរុបជាង490,000នាក់ក្នុងនោះ 85% ជាកសិករដែលប្រកបរបរកសិកម្មឯកឧត្តមបានមានប្រសាសន៍ទៀតថាបងប្អូនប្រជាកសិករក្នុង 85% ពួកគាត់ប្រកបរបរកសិកម្មជាពិសេសក្នុងខេត្តរបស់យើងគឺដំណាំស្រូវជាចម្បងហើយវិស័យដែលបានលើកកម្ពស់នឹងធ្វើឲ្យ GDP ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់មានលក្ខណៈល្អប្រសើរនោះទៅលើវិស័យកសិកម្មជាមូលដ្ឋានគ្រឹះដោយសារតែប្រជាពលរដ្ឋមានការកើនឡើងខ្ពស់ចំពោះប្រជាពលរដ្ឋ490,000នាក់ប្រមុខរដ្ឋាភិបាលបានផ្ដល់នូវមធ្យោបាយទឹកដែលជាមរតកអមតៈសម្រាប់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់យើងមានទំនប់ធារាសាស្ត្រខ្នាតយក្សចំនួន2ធំធំគឺទំនប់ទី3និងទំនប់ទី5ដែលស្ថិតនៅក្នុងប៉ែកខាងលើនៃស្រុកភ្នំក្រវាញជាប្រភពទឹកដ៏សំខាន់មិនអាចរីងស្ងួតទៅលើវិស័យកសិកម្មដែលសម្ដេចឯកបានផ្ដល់ជូនប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ក្នុងនោះទំនប់ទី3មានប្រវែង478ម៉ែត្រនិងទំនប់ទី5 570ម៉ែត្រមានកម្ពស់ពីបាតទំនប់38ម៉ែត្រនិងមួយទៀតមានកម្ពស់25ម៉ែត្រហើយយើងអាចស្ទប់ទឹកបានជាង50លានម៉ែត្រគីបដែលហូរទម្លាក់តាមទំនប់ទ្វារទឹកដំណាក់អំពិលគូបញ្ជាក់ថាប្រឡាយដំណាក់អំពិលនេះមានប្រវែង21គីឡូម៉ែត្រក្នុងលើ30ម៉ែត្រនិងបាតក្រោម14ម៉ែត្រច្រាំងទាំងសងខាងសុទ្ធតែបេតុងនិងមានទំនប់ទ្វារទឹកចរិតមួយទៀតដែលអាចស្រោចស្រពទៅលើផ្ទៃដីកសិកម្ម 11,000 ហិកតាប្រជាកសិករអាចធ្វើស្រែពី2ទៅ3ដងក្នុងមួយរដូវឯកឧត្តមវៃសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថាក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងឆ្លៀវវិបំផុតរបស់សម្ដេចឯកឧត្តមហ៊ុនសែនមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយខ្វះស្បៀងបានឡើយឯកឧត្តមមានប្រសាសន៍ទៀតថាធ្វើយ៉ាងណាពង្រឹងនិងពង្រឹងវិស័យកសិកម្មស្បៀងធានាការផ្គត់ផ្គង់ដំណើរការក្នុងគ្រួសារនិងទីផ្សារក្នុងតំបន់ចំពោះការងារបច្ចេកទេសនឹងធ្វើយ៉ាងណាឲ្យគម្រោងមាននិរន្តរភាពលោករដ្ឋមន្ត្រីបានណែនាំឲ្យនាយកគ្រប់គ្រងគម្រោងមន្ត្រីអនុវត្តគម្រោងអាជ្ញាធរមូលដ្ឋាននិងប្រជាកសិករត្រូវបន្តសហការគ្នាបានកាន់តែល្អប្រសើរក្នុងការផ្សព្វផ្សាយបណ្ដោះម្ដាលនិងអនុវត្តបច្ចេកទេសលើការចិញ្ចឹមបង្កាត់ភ្នាក់កូនវិធីលីបសំចំណីការថែទាំសត្វនិងដាំដំណាំហើយជាងនេះទៅទៀតសូមឲ្យចូលរួមថែរក្សាសន្តិភាពឲ្យបានគង់វង្សក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីនិងឯកឧត្តមអភិបាលខេត្តក៏បានចែកជូនកូនឈើហូបផ្លែមានដូចជាដូងខ្នុរមៀនស្វាយត្របែកនិងស្ដៅនិងមន់ពូជូនដល់ប្រជាកសិករផងដែរយកតបាងបាងទេទៅអំណាចមកជាមកទីកោបានជោគជ័យហើយមកទៅលោជោគបានជោគជ័យមានតែក្នុងក្នុងផតឡាយអំពីនេះនេះមកទៅតាមឯងមកទីបោះទីមកទៅបងប្អូនមកទីនេះណាមានណាដូចមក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 ម
បានលើកទឹកចិត្ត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